មិនខុសពីបងប្អូនប្រជាប្រដ្ឋនៅភ្នំពេញទេអាញាធោនិងពលរដ្ឋនៅខាងខេត្តកំពតក៏ដូចគ្នាគឺប្រកាសត្រៀមចូលរួមអបអរសាទរនៅថ្ងៃបើកការដ្ឋានប្រជិច្ចហ្វូណនដេជោទី5សីហា2024ខាងមុខនេះនៅក្នុងដែរគឺមន្ត្រីរាជការនៅសាលាខេត្តក៏ដូចជាប្រជាប្រដ្ឋនៅក្នុងខេត្តកំពតបានបញ្ជាក់ក៏ដូចជាឲ្យដឹងដែរហើយក្រៅពីនោះគឺមានទាំងព្រះសង្ឃមន្ត្រីរាជការកសិករយុវជនគឺគាំទ្រពេញទំហឹងតន្ទឹងរង់ចាំចូលរួមអបអរសាទរថ្ងៃបើកការដ្ឋានជាផ្លូវការចូលមកដល់អបអរសាទរគាំទ្រទាំងពេញទំហឹងបំផុតចំពោះត្រីរដ្ឋាភិបាលដែលបាននឹងត្រូវបើកការដ្ឋានអនុវត្តធ្វើនៅប្រជិច្ចពុរាណនេះរដ្ឋាភិបាលគាត់មានចក្ខុវិស័យវែងឆ្ងាយគាត់មើលឃើញរំពឹងទុកឃើញផលប្រយោជន៍យូរវែងបានលោកខំចំណាយហ៊ុនធានយ៉ាងច្រើនក្នុងគម្រោងដ៏ធំមួយនេះពោះបន្តពីនេះទៅប្រជាជនេះគឺជាមរតកសម្រាប់កូនចៅជំនាន់ក្រោយអបអរសាទរនិងស្វាគមន៍ដោយក្តីសោមនស្សរីករាយចំពោះប្រជាជនហ្វូណននេះជាប្រជាដែលប្រវត្តិសាស្ត្រមានសារៈសំខាន់និងផ្ដល់ប្រយោជន៍ដល់មហាសាលដល់សង្គមសេដ្ឋកិច្ចកម្ពុជាការតភ្ជាប់ប្រព័ន្ធដឹកជញ្ជូនចំណេញចំងាយផ្លូវពេលវេលានិងថ្លៃដឹកជញ្ជូនប្រកបដោយភាពប្រកួតប្រជែងត្រង់ទៅសមុទ្រសប្បាយចិត្តណាស់ដោយសារគម្រោងនេះនឹងបានលើហើយចង់បានឃើញចង់បានយកមកប្រើប្រាស់ជាសមិទ្ធផលពិតប្រាកដនៅក្នុងសហគមន៍ពួកយើងមានមោទនភាពខ្លាំងណាស់ដែលរាជរដ្ឋាភិបាលបានទំនាក់ទំនងមានការជីកព្រែកភូណននេះគឺយើងមានការសប្បាយចិត្តនៅពេលដែលព្រែកជីកភូណននេះដែលកើតឆ្លងកាត់មកខេត្តកពតខេត្តកែបតាកែវអញ្ចឹងយើងមានមោទនភាពហើយយើងសប្បាយចិត្តខ្លាំងមែនទែនរំភើបខ្លាំង